បងប្អូនតាមពិតខ្លាញ់ក្តាមដែលគេអាំងហ្នឹងខ្ញុំមុនដំបូងស្មានតែខ្លាញ់ក្តាមសុទ្ធតែតាមពិតមិនមែនទេគេអាចលាយជាមួយនឹងពងមាន់ឬក៏ពងទាឬក៏អ្នកខ្លះទៀតគេអាចលាយជាមួយនឹងម្សៅដើម្បីឲ្យអាំងទៅវាឡើងខាប់ហើយខ្ញុំស្មានតែក្តាមហ្នឹងខ្លាញ់ច្រើនច្រើនណាស់តាមពិតមិនមែនទេបងប្អូនអើយហើយចិត្តតែឆ្ងល់ថាសម្បូរម៉េះខ្លាញ់ក្តាមទៅកន្លែងណាក៏មានកន្លែងណាក៏មានហើយមួយចានហ្នឹងគេលក់នៅទីនោះតម្លៃ5000រៀលណាបងប្អូន ឆ្ងាញ់ដែរតាខ្ញុំសាកល្បងទិញប្រហែល4 5ចានហើយយកមកហូបហើយក៏បានសួរអ្នកលក់អីចឹងណាចាអញ្ចឹងឈប់ឆ្ងល់បងប្អូន អាចធ្វើខ្លួនឯងបានតែយើងទិញក្តាមមកឆ្កឹះយកតែខ្លាញ់ខ្លាញ់វាលាយជាមួយពងមាន់ឬក៏ពងទាបន្តិចហើយដាក់ចានអាំងដូចគេអញ្ចឹងទៅហើយយើងធ្វើខ្លួនឯងយើងបានបរិមាណច្រើនហ្នឹងបងប្អូនតាមពិតទៅវាថ្លៃដែរណាមួយចានហ្នឹង5000ណាហើយហូបទៅមិនដឹងថាมันស្គៀបមាត់ផងបងប្អូន។